បាទប្រិមត្តទូនជនយើងជួបគ្នាជាបន្តនៅក្នុងវគ្គបង្ហើយនៃកម្មវិធីកីឡាថ្ងៃត្រង់របស់ AMS Sports បាទនេះថ្ងៃច័ន្ទដើមសប្តាហ៍នេះបាទប្រិមត្តបន្តរឿងរ៉ាវពាក់ព័ន្ធទៅនឹងលោក Diego Maradona បន្តិចទៀតបាទកាលពីយប់មិញនេះបាទ Lionel Messi បានតបបញ្ចូលទីក្នុងជ័យជម្នះ 4-0 របស់ Barcelona លើ Osasuna ក្នុងក្របខ័ណ្ឌ La Liga បាទហើយបន្ទាប់ពីទាត់ចូលហើយបាទកីឡាករ Lionel Messi បាទដែលជា fan ម្នាក់របស់លោក Diego Maradona ជាជនរួមជាតិនិងជាអតីតកូនសិស្សបាទក្នុងក្រុមជម្រើសជាតិអាសង់ទីនៅលោក Maradona ដឹកនាំពីឆ្នាំ2008ដល់2010បាទព្រឹត្តិការណ៍ FIFA World Cup នៅអាហ្វ្រិកខាងត្បូងផងនោះបាទ Messi បានដោះដូរអាវ Barcelona ចេញហើយពាក់អាវក្រុម Newell's Old Boys លេខ10អាវដែល Diego Maradona បានពាក់អំឡុងលោកប្រកបអាជីពនៅក្នុងប្រទេសកំណើតក្នុងប្រទេសអាសង់ទីនបាទហើយការបាទធ្វើរបស់ Messi បាទចំពោះលោក Diego Maradona នេះបាទដោយសារតែច្បាប់គឺច្បាប់បាទអញ្ចឹងមនោចេតនាគឺជារឿងមួយបាទក៏ប៉ុន្តែនៅក្នុងការប្រកួតផ្លូវការបែបនេះបាទ Barcelona បាទក៏ដូចជា Lionel Messi រងពិន័យបាទរងពិន័យសម្រាប់ក្លឹប Barcelona នោះបាទត្រូវបានរាយការណ៍ថារងពិន័យ3000អឺរ៉ូបាទ3000អឺរ៉ូដោយសារតែ Messi យកអាវនោះមកពាក់ទៅមាន logo យីហោក្រុមហ៊ុននេះក្រុមហ៊ុននោះអញ្ចឹងទៅបាទគឺខុសទៅនឹងច្បាប់បាទខុសទៅនឹងច្បាប់កំណត់ហើយមួយទៀតបាទការដោះអាវដូបាទពីសំណាក់កីឡាករ Lionel Messi ហ្នឹងក៏រងពិន័យការលឿងដែរបាទអញ្ចឹងខុសចំពោះការដោះអាវការលឿងហ្នឹងហើយខុសពាក់ព័ន្ធទៅនឹងការបង្ហាញយីហោបង្ហាញអីផ្សេងផ្សេងបើទោះបីជាអចេតនាក៏ដោយប៉ុន្តែនៅលើអាវហ្នឹងគឺមានយីហោក្រុមហ៊ុនផ្សេងផ្សេងបាទប្រៀបដូចជាការបាទល្មើសទៅនឹងច្បាប់ដែលបានកំណត់អញ្ចឹងបាទយ៉ាងណាក៏ដោយបាទគ្រាន់តែជាអាចនិយាយបានថាលុយតិចតួចទេបាទសម្រាប់ Lionel Messi បាទក៏ដូចជាសម្រាប់ក្លឹប Barcelona បាទបាទសម្រាប់ Messi វិញបាទត្រឹម3000អឺរ៉ូហ្នឹងគឺថាមិនបានមកចំណាត់ប្រាក់សព្ទាផងគាត់ផងបាទអញ្ចឹងអត់មានបញ្ហាអីទេសំខាន់គាត់បានធ្វើដោយបេះដូងរបស់គាត់ដើម្បីជួនវរៈបរោះបាល់ទាត់អាសង់ទីននិងវរៈបរោះបាល់ទាត់ផងគាត់ហើយនឹងជាអតីត Idol ជាអតីតគ្រូរបស់គាត់ផ្ទាល់គឺ Diego Maradona បាទ